ជំរាបសួរបងបងមួយមួយទាំងអស់គ្នាចាជាពិសេសមួយមួយដែលគាត់តែងតែគ្រប់គ្រងទៅលើសាច់ទាអាំងប្រឡាក់របស់យើងណាចាទាអាំងប្រឡាក់របស់យើងគឺលក់ដាច់ខ្លាំងផ្ទុះខ្លាំងមែនទែននៅលើទីផ្សារភ្ញៀវកំងយកទៅលក់អស់ច្រើនក្នុងមួយថ្ងៃគាត់អាចលក់ពីចន្លោះពី20ទៅ30ក្បាលបានហើយសម្រាប់ហាងរបស់យើងក៏មានលក់បោះដុំទីកកដូចគ្នាសម្រាប់បងប្អូនដែលចង់បានទីកកមានគុណភាពល្អចាហើយអាចធ្វើការកំងបានណាហើយហាងរបស់យើងមានលក់បោះដុំទឹកជ្រលក់រហូតដល់5រសជាតិជាមួយនឹងទឹកលាបសាច់និងទឹកប្រឡាក់សាច់ ហើយសម្រាប់កន្លែងរបស់យើងក៏មានលក់បោះដុំជាប្រភេទក្បាលបុកល្ហុងជើងទ្រត្បាល់ទឹកប្រហុកបុកល្ហុងអឺជីឡាវចាជីឡាវច្រកបុកល្ហុងក៏មានដែរហើយនឹងមានឆ្នាំងបាយចំហុយបាយតំណើបដូចគ្នាហើយសម្រាប់បងប្អូនដែលចង់បានជាប្រភេទសាច់គោអាំងគ្រឿងមាត់ដូចជាកោះគូតចុងស្លាបបេះដូងថ្លើមអីគឺមានមាន់អាំងចកាអីគឺមានណាហើយសម្រាប់បងប្អូនដែលគាត់ចង់បានជាប្រភេទទឹកប្រឡាក់សាច់ឬក៏ទឹកលាបសាច់ក៏គាត់អាចកំងបានដែរយើងមានលក់ចាហើយសម្រាប់កន្លែងរបស់យើងក៏មានលក់សាច់ជ្រូករហូតដល់4សាយអញ្ចឹងសម្រាប់បងប្អូនដែលចង់បានអវ៉ាន់យកទៅអាំងលក់បន្តឬក៏បោះដុំបន្ត អាចធ្វើការកំងបានណាហើយជាពិសេសអ្នកដែលចង់បានទាអាច chat ចូល page ឥឡូវណាមាន promotion។